អ្នកនរគ្នាថ្ងៃនេះខ្ញុំមាន effect ចំនួន5នៅក្នុងកម្មវិធី Udom Premiere Pro ដែលខ្ញុំគិតថា effect ទាំង5នេះគឺវាមានប្រយោជន៍ខ្លាំងសម្រាប់ខ្ញុំហើយវាក៏ជា effect ដែលខ្ញុំប្រើប្រាស់ជារៀងរាល់ថ្ងៃផងដែរហើយនៅពេលដែលខ្ញុំចែកម្លែកទៅកាន់អ្នកនរគ្នាខ្ញុំជឿជាក់ថា effect ទាំង5នេះក៏វាមានប្រយោជន៍ទៅកាន់អ្នកនរគ្នាដូចគ្នាតោះឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ effect ទី1របស់យើងទាំងអស់គ្នាeffect ទី1គឺជា lumetri color តែអ្នកនរគ្នាប្រសិនបើអ្នកនរគ្នានិយមធ្វើការចូលចិត្តកែពណ៌ផ្លាស់ប្ដូរពណ៌ឬក៏ edit ពណ៌អីនៅលើវីដេអូរបស់យើងណា lumetri color គឺជាផ្ទាំង effect មួយដែលសំខាន់បំផុតនៅក្នុងកម្មវិធី Udom Premiere Pro អញ្ចឹងអ្នកនរគ្នាធ្វើការប្រើប្រាស់នៅ lumetri color គឺវាអនុញ្ញាតឲ្យយើងធ្វើការបានច្រើនមែនទែនធ្វើការទាំង color correction ធ្វើការទាំង color grade ជាពិសេសអ្នកនរគ្នាក៏អាចធ្វើការចាក់នៅ LUT ឬក៏ប្រើប្រាស់នៅ effect ជាច្រើននៅក្នុង lumetri color អ្នកនរគ្នាអាចធ្វើការសាក lumetri color បានប្រសិនបើអ្នកនរគ្នាចូលចិត្តធ្វើការកែពណ៌អ្នកនរគ្នាហើយដើម្បីធ្វើការប្រើប្រាស់នៅ lumetri color បានអ្នកនរគ្នាគ្រាន់តែចូលទៅផ្ទាំង effect ហើយអ្នកនរគ្នា search lumetri color អស់ lumetri color ចូលទៅកាន់វីដេអូរបស់យើងនោះអ្នកនរគ្នានឹងធ្វើការកែពណ៌បានយ៉ាងងាយស្រួលeffect ទី2អ្នកនរគ្នា effect ទី2គឺខ្ញុំសំដៅទៅលើ warp stabilizer ពេលដែលយើងនិយាយអំពី stabilizer គឺយើងសំដៅទៅលើការទប់លំនឹងលើវីដេអូរបស់យើងប្រសិនបើយើងថតវីដេអូចេញមកវាញ័រវាអត់មានការទប់លំនឹងបានល្អអ្នកនរគ្នាអញ្ចឹងអ្វីដែលយើងអាចធ្វើបានគឺយើងយកវាមកកែការទប់លំនឹងហ្នឹងនៅលើកុំព្យូទ័ររបស់យើងតែម្ដងអញ្ចឹងអ្វីដែលខ្ញុំប្រើប្រាស់គឺខ្ញុំប្រើប្រាស់ warp stabilizer នៅក្នុងកម្មវិធី Adobe Premiere Pro អញ្ចឹងអ្វីដែលអ្នកនរគ្នាធ្វើគ្រាន់តែអ្នកនរគ្នាទៅ say warp stabilizerនៅក្នុងផ្ទាំង effect ហើយអ្នកនរគ្នាធ្វើការអស់ effect ហ្នឹងដាក់នៅលើវីដេអូរបស់យើងនៃញ័រហ្នឹងណាគាត់ឲ្យយើងអស់វាដាក់ចូលមកអ្នកនរគ្នាទុកឲ្យកម្មវិធី Premiere Pro ធ្វើការអញ្ចឹងស្រួលមែនតើគាត់ឲ្យយើងអស់វាដាក់វាធ្វើការយើងបានយ៉ាងល្អមែនតើអញ្ចឹងនេះគឺជាវីដេអូដែលមិនទាន់ធ្វើការ stabilize ហើយនេះគឺជាវីដេអូដែលធ្វើការ stabilize ហើយ effect ទី3អ្នកនរគ្នា effect ទី3គឺជា effect ដែលខ្ញុំនិយមប្រើដែរគឺGaussian blur អ្នកនរគ្នា Gaussian blur នៅពេលដែលយើងចង់ឲ្យវីដេអូរបស់យើងមាន blur បានន័យថាវីដេអូរបស់យើងយើងចង់ឲ្យវាព្រិលឡើងអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងខ្ញុំប្រើប្រាស់នៅ Gaussian blur គឺវាអនុញ្ញាតធ្វើឲ្យវីដេអូរបស់យើងនឹង blur មើលទៅវាលក្ខណៈថាម្យ៉ាងដែរបើសិនជាយើង blur ហើយយើងចង់តែសរសដាក់ពីលើអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងខ្ញុំនិយមប្រើ Gaussian blur អញ្ចឹងនៅបាយដែរអ្នកនរគ្នាធ្វើគ្រាន់តែទៅ say Gaussian blur ហើយអ្នកនរគ្នាធ្វើការអស់ effect Gaussian blur ដាក់ក្នុងវីដេអូរបស់យើងរួចជាការស្រេចនេះគឺជា effect ដែលខ្ញុំប្រើប្រាស់ទី3ទី4អ្នកនរគ្នា drop shadow drop shadow គឺសំដៅទៅលើការចាក់ស្រមោលនៅលើវីដេអូរបស់យើងឬក៏អក្សរឬក៏ element ឯផ្សេងផ្សេងនៅលើវីដេអូរបស់យើងគឺយើងចង់ធ្វើការចាក់នៅស្រមោលគឺយើងប្រើប្រាស់នៅ drop shadow អ្នកនរគ្នាខ្ញុំជឿថា drop shadow នេះគឺល្អមែនទែនពិសេសអ្នកដែលចង់ឲ្យមានស្រមោលនៅលើតួអក្សរជាពិសេសអ្វីដែលខ្ញុំធ្វើគឺពីច្រើនទៅពេលដែលខ្ញុំដាក់អក្សរអ្វីដែលខ្ញុំចង់ឲ្យឃើញស្រមោលគឺខ្ញុំគ្រាន់តែ add drop shadow នោះយើងនឹងធ្វើការបាននៅស្រមោលយ៉ាងស្អាតនៅលើអក្សររបស់យើងអ្នកនរគ្នាអញ្ចឹងអ្វីដែលអ្នកនរគ្នាសាកធ្វើបានគឺ drop shadow អញ្ចឹងកុំភ្លេចប្រើប្រាស់ drop shadow ណាអ្នកនរគ្នា effect ទី5អ្នកនរគ្នា effect ទី5គឺជា effect ចុងក្រោយដែលជាពិសេសអ្នកនិយមដែលប្រើប្រាស់នៅ green screen អ្នកនរគ្នា effect ទី5គឺជា effect មួយដែលមានឈ្មោះថា ultra key ដែលវាអនុញ្ញាតឲ្យយើងធ្វើការកាត់ screen នៅលើផ្ទៃខាងក្រោយរបស់យើងបានឧទាហរណ៍ថាយើងមាន
វីដេអូមួយដែលមានផ្ទៃពណ៌បៃតងដែលគេហៅថា green screen ហ្នឹងអ្នកនាងអញ្ចឹងយើងធ្វើការចង់កាត់អា green screen ហ្នឹងចោលអ្នកនាងគ្រាន់តែជ្រើសរើសនៅ effect មួយដែលមានឈ្មោះថា ultra key អ្នកនាងអស់វាដាក់នៅលើវីដេអូរបស់យើងហើយអ្នកនាងយកអាកន្លែងដែលគេឲ្យយើងរើសពណ៌ហ្នឹងអ្នកនាងគ្រាន់តែយកអាហ្នឹងមកចុចទៅលើអាបៃតងនៅលើអេក្រង់របស់យើងរួចជាការស្រេចអ្នកនាងអញ្ចឹងUltra Key គឺវាធ្វើការកាត់ green screen ឲ្យយើងបានយ៉ាងល្អហើយវាមិនត្រឹមធ្វើការកាត់ green screen ទេសូម្បីតែពណ៌អីក៏វាកាត់បានដែរស៊ីសងទៅលើការដែលយើងជ្រើសរើសអ្នកនាងអរគុណអ្នកនាងនេះគឺជា effect ទាំង5ដែលខ្ញុំនិយមប្រើប្រាស់នៅក្នុងកម្មវិធី Udom Premiere Pro អញ្ចឹងខ្ញុំសង្ឃឹមថា effect ទាំង5នេះវាក៏ជួយអ្នកនាងមកដូចគ្នាហើយខ្ញុំគិតថាវីដេអូនេះក៏មានប្រយោជន៍សម្រាប់ដល់អ្នកនាងដូចគ្នាអញ្ចឹងកុំភ្លេចធ្វើការចុច like ហើយនិង share វីដេអូនេះផងយើងនឹងសន្យាថានឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ